អគិភ័យឆេះឃ្លាំងស្តុបគ្រឿងសំណង់មួយកន្លែងរងការខូចខាតស្ទើរទាំងស្រុងនៅសង្កាត់ទួលទំពូងទី1ខណ្ឌចំការមនព័ត៌មាននេះឧបត្ថម្ភដោយ ប្រាសាទទឹកសណ្តែកប្រាសាទសណ្តែកច្រើនជាងគេទឹកសណ្តែកខាត់ជាងគេជម្រើសយកតែសណ្តែកលេខ1 ស្ទុបគ្រឿងសំណងមួយកន្លែងត្រូវបានអគិភ័យឆាបឆេះស្ទើរទាំងស្រុងបានបងប្អូនប្រជាពលរដ្ឋរីកាជូនសមត្ថកិច្ចជួយអន្តរាគមន៍តែចំពោះការខូចខាតនិងរបួសនោះសមត្ថកិច្ចមិនទាន់បញ្ជាក់នៅឡើយទេហេតុការគ្រោះថ្នាក់អគិភ័យនេះបានកើតឡើងនៅវិលៀមម៉ង់5ល្ងាចថ្ងៃទី5ខែមិថុនាឆ្នាំ2021នៅចំណុចឃ្លាំងស្ទុបគ្រឿងសំណងខាងលិចប្រឡាយទឹកស្អុយបន្តិចតាមបណ្ដោយផ្លូវលេខ403មូលដ្ឋានសង្កាត់ទួលទំពូង ទី1ខណ្ឌចំការមុនរាជធានីភ្នំពេញតាមប្រភពព័ត៌មានបានឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញមានអណ្ដាតភ្លើងនិងផ្សែងខ្មៅខ្មួលខ្មាញ់ចេញពីខាងក្នុងឃ្លាំងឃើញកម្មករត់ចេញពីខាងក្នុងស្រែកឆោឡោឲ្យជួយភ្លាមៗនោះកម្លាំងសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់ទីតាំងកើតហេតុនិងតាក់ទងទៅកម្លាំងជំនាញការិយាល័យបង្ក្រាបនិងពន្លត់អគិភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចេញរថយន្តពន្លត់អគិភ័យជាច្រើនគ្រ
ក្នុងប្រតិបត្តិការនេះកម្លាំងជំនាញលំបាកក្នុងការជួយអន្តរាគមន៍ឲ្យទាន់ពេលវេលាដោយផ្លូវតូចចង្អៀតហើយអណ្ដាតភ្លើងឆាបឆេះលឿនបណ្ដាលឲ្យដំបូលឃ្លាំងបាក់ស្រុតជំនាញពិបាកក្នុងការចូលទៅបាញ់ពន្លត់តែយ៉ាងណាអគ្គិភ័យនេះមិនបណ្ដាលឲ្យរៀលដាលដល់ផ្ទះបងប្អូនប្រជាពលរដ្ឋឡើយក្នុងប្រតិបត្តិការនេះកង្កែតឃើញថាមានរថយន្តពន្លត់អគ្គិភ័យជាច្រើនអង្គភាពមកទីតាំងកើតហេតុរួមមានរថយន្តក្រុងអូឡ
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.